បាទព្រីសួរបងប្អូនគ្នាបាទរៀងរយៈនៃការផុសវីដេអូបន្តិចហើយបាទផុសវីដេអូខានផុសឥឡូវបងប្អូនថ្ងៃនេះខ្ញុំមកបង្ហាញនៅក្រោយផ្ទះបាទផ្ទះមិនផ្ទះខ្លួនឯងផ្ទះជួលទេបងប្អូនបាទអញ្ចឹងបងប្អូនទៅមើលបាទមើលតើបន្ទាប់ពីភ្លៀងណាពេលភ្លៀងមានអ្វីដែលល្អមានអ្វីដែលមិនល្អអញ្ចឹងណាបងប្អូនតើខ្ញុំណែនាំខ្លះខ្លះពីមុនធ្លាប់មានតែឥឡូវក៏រដូវភ្លៀងចឹងទៅគឺវាបានកើតឡើងមកវិញមួយចំនួនបងប្អូននេះល្អមែនតើពទាលគេហៅថាល្មៀតខ្មៅបាទនេះហើយនេះឃើញហ៎ឲ្យតែរដូវភ្លៀងគឺដឹងថាកើតឡើងមកវិញហ៎បងប្អូនកុំភ័យបងប្អូនអានេះខ្ញុំសាបក្របដើមផ្កាបង្ហាញថាផ្កាសារកាមង្គលខ្លះគេហៅថាចំបៃតឿណាណាខ្ញុំទឹមសាបសាមញ្ញអានេះគឺរឹងដងបាទបាទរឹងដងបាទហើយនេះគឺជាជីនិងលាក់បាទជីនិងលាក់ល្អមែនតែនបាទអាមុននេះនៅមិញនោះអាមុនដំបូងវីដេអូខ្ញុំណាហើយបងប្អូននេះគឺជាល្មៀតខ្មៅបាទនេះចាប់ដាក់ដោះហើយដែរតែស្អីគេដែរគឺល្អមែនតែនតែសាបភ្លៀងហើយខ្ញុំមាននេះគឺជាតាមនេះបងប្អូនGrinomati video មកណាដើមម្ចាស់ស្ត្រីនេះនេះហើយឃើញទេគេបងប្អូនមកឃើញដើមវាទេនេះនេះហើយមានតែដើមហ្នឹងទេបងប្អូនអើយបាទអស់ហើយថ្ងៃមុនបើហើយទៅ US បាទទៅ US បងស្រីនៅ US ហ្នឹងហើយមីនីមានដើមមករុំទៀតក៏ទៅព្រំខ្ញុំព្រោះតាំងពីមករុំតាំងពីអីហ្នឹងឯងហ្នឹងឯងតាំងពីមករុំតាំងពីអីហ្នឹងដើម្បីជាឆ្នាំបាទក៏ទៅប្រយោជន៍ធ្វើវាទៅហើយនេះគឺជាការគេហៅថាខ្លះគេហៅការផ្ទះបាញ់នេះឃើញឲ្យដល់ភ្លៀងចឹងចាប់ដើមហើយបាទបងប្អូននេះឆាណាឆាណានេះចាប់ដើមហើយបងប្អូនដល់កការនេះគេផ្កាប់រន្ទះបាញ់ឬកាគូលាន់បាទវាឲ្យតែរដូវហ្នឹងគឺចាប់ដើមមានផ្កាហើយបងប្អូនអានេះអាចបេះយកទៅធ្វើនេះបានហើយនេះមានតែស្លបានហើយមួយរូបនេះគឺជាកម្ពូលឆ្នាំ100មុខហើយបាទដោយគេបណ្ឌិតដោយស្លឹករបស់វាណាដើមតែស្លឹកគឺមានសហរដ្ឋវិទ្យាសាស្ត្រអាមេរិកហ្នឹងគេបាននិយាយថាវាមានថាមពលវាមានវីតាមីនច្រើនដើម្បីឲ្យសុខភាពយើងបានល្អណាហ្នឹងហើយសម្បូរវីតាមីនបាទហើយនេះគឺជាពុកមាត់ឆ្មាបាទវាដើមពុកមាត់ឆ្មាអានេះហ្នឹងហើយអានេះគឺឆ្នាំប្រមាណមនុស្សបាទស្មៅប្រមាត់មនុស្សហើយជានេះពុកមាត់ឆ្មាបាទពុកមាត់ឆ្មានេះបាទចង់ផុតពូជតែហើយតមកមានថ្លើមឆ្កែខ្មៅបាទហើយថ្លើមឆ្កែខ្មៅចាប់ដាក់ដោះហើយនេះពទាថ្លើមឆ្កែខ្មៅបាទឲ្យតរដូវភ្លៀងចេះថ្លើមឆ្កែខ្មៅចាប់ដាក់ដោះបដាបដាហើយបាទហ្នឹងហើយហើយនេះគឺជាដើមរៀងភ្នំបាទកូនរៀងភ្នំនេះដោះហើយនេះជាកូនរៀងភ្នំបាទដែលខ្ញុំកំពុងទៅផ្សារហ្នឹងគ
គឺចាប់ដើមដោះបតាបតាហើយបាទហ្នឹងហើយនេះនេះបងប្អូនណានេះគឺជាstrawberry បាទ flash strawberry strawberry នេះបាក់ដាំតិចហើយបាទបាក់ដាំបាក់ដាំណាបងប្អូនវាទីមទីកន្លែងបាទកន្លែងតែមានសុខភាពត្រជាក់សំណើមបាទហើយមួយទៀតដីទៀតបាទប្រភេទដីទៀតអូអត់ធម្មតាទេហើយជានោះដើមរាំងសាបបាទហើយទីនេះពពវលទីពពវលក្តៅទីទៀតខ្ញុំនឹងដាំហើយទីនេះគឺពទាលព្រះទឹកពទាលពលឺព្រះទឹកបាទទៅទៅមានច្រើនហើយទីនេះគឺពទាលមួយទៀតដែលខ្ញុំបានប្រាប់បងប្អូននេះគេហៅថាត្រកសាញបាទត្រកសាញក្រហមនេះឃើញទេត្រកសាញហើយអានេះគឺជាពទាលអីគេទៅបងប្អូនពទាលនេះបងចង់ភ្លេចបាទពទាលមានញីមានឈ្មោះចង់ភ្លេចបាត់ហើយបងប្អូនអើយនេះស្អីទេខ្ញុំធ្លាប់ប្រាប់បងប្អូនពទាលទន់ចង់មាត់ណាបងប្អូននៅចង់មាត់ហ្នឹងហើយពទាលនៅចង់មាត់បាទនៅចង់មាត់ភ្លេចបាទអូបងប្អូនចាំមើលខ្ញុំរូនឹកបាទភ្លេចយូរយូរខែផុសវីដេអូចង់ភ្លេចពទាលខ្លួនឯងបាទហើយបងប្អូនមើលពទាលហ្នឹងឃើញមានពណ៌ផ្សេងគេស្ដីស្ដីគ្នាអញ្ចឹងណាអីល្អបងប្អូនខែភ្លៀងអញ្ចឹងហើយនេះគឺជាដើមមលូបាទមលូវាបាទមលូវាពណ៌បាទហ្នឹងហើយបើសិនជាបងប្អូនចង់ខ្ញុំចង់បានដើមទៅតោះមកពទាលនេះជានេះអានេះដូចខ្ញុំឲ្យប្រាប់មុនចឹងហើយនេះជាកូននេះបងប្អូនស្មៅស្មៅបាត់មនុស្សក៏ប៉ុន្តែស្មៅបាត់មនុស្សហ្នឹងបងប្អូនយើងមានគួរតែមាននៅតាមផ្ទះបរមូរាណាគាត់ដាំនៅមុខតាមទ្វារហើយតាមទីតើបាទតាមតាមទីតើរបស់គាត់ហើយខ្ញុំដាំល្ហុងអត់រੂទេដោយសារតែជុកជាប់ទឹកពេកជុកជាប់ទឹកពេកហើយនេះបងប្អូនគឺជាពទាលនេះបងប្អូនមិនមែនជាល្មៀតខ្មៅទេហើយនេះគឺជាពទាលចង់ភ្លេចទៀតព្រះឈ្នះបាទឈ្នះមើលហមដើមធំពទាលព្រះឈ្នះណាបងប្អូននេះគេហៅព្រះឈ្នះបាទព្រះឈ្នះដើមធំហើយមានបងប្អូនខ្លះគេហៅតពូណាប៉ុន្តែអានេះព្រះឈ្នះបងប្អូនតពូនៅព្រះឈ្នះនឹងស្ដីស្ដីគ្នាដែរទេបងប្អូនមានមានក្រហមមានសអញ្ចឹងណាបាទហើយហ្នឹងហើយវាមិនខុសគ្នាទេការប្រើប្រាស់វុធអានេះក្រហមដែរអូយ៉ាស្អីច្រើនណាបងប្អូនហ្នឹងក្រហមដែរមានច្រើនអញ្ចឹងហើយមើលនេះមើលស្អាតហើយថ្នាំមានប្រភេទជាថ្នាំហើយបងប្អូនមួយទៀតខ្ញុំចាប់អារម្មណ៍មួយទៀតនេះគឺនឹងលាក់នឹងដាំក្នុងផើងចេះទៅនេះល្អដែរដូចចាស់ចាស់គាត់ថាកាលណាយើងលើកលើកពឹសដៃផ្ទៃឆ្អែតបាទធ្វើឲ្យយើងវាប្រយោជន៍ដែរហើយផ្ទះជួលទេបងប្អូនផ្ទះជួលនេះប៉ុន្តែគេថាឃើញដីតនេនៅក្រៅផ្ទះអញ្ចឹងទៅយើងធ្វើទៅណាអត់សុខពេកបាទមកឲ្យខាតពេលយើងអញ្ចឹងណាបងប្អូន
ផ្ទះជួលនេះមិនដែរយើងអាចខ្មោចតនេអញ្ចឹងយើងកុំឲ្យទៅទិញគេដូចសឹកក្រៃសឹកអីនោះក៏ខ្ញុំដាំដែរបាទជីនឹងវងអីអញ្ចឹងទៅបាទកូនជីនឹងវងនេះកូនជីនឹងវងនេះបងប្អូនតអរគុណច្រើនបងប្អូនណាក៏បាទស្រឡាញ់ជួយគ្រប់គ្រង channel ខ្ញុំបាទដោយបងប្អូនគ្រាន់តែលើកទឹកចិត្តគ្រាន់តែចុច subscribe ហើយ like បើអាចបាន share ម្នាក់មួយផងបាទហើយបើចង់ដឹងចង់បានរូបជាតិណាដែលប្រយោជន៍ដូចជានេះបងប្អូនអាចតទៅមកខ្ញុំបាទផ្ទាល់ណាអរគុណបាទ